ំណឹងល្អពីមជ្ឈមណ្ឌលអៃលីតកម្ពុជានៃអង្គការ SS Action យើងខ្ញុំមានបើកវគ្គបណ្ដុះបណ្ដាលជំនាញផ្នែកបដិសន្ថារកិច្ចដោយបង្រៀនតាមស្តង់ដារអាស៊ានដែលផ្ដល់ជំនាញដ៏ច្បាស់លាស់មួយឲ្យបងប្អូនអាចធ្វើការតាមស្ថាគារលំដាប់កាយដែលជាដៃគូរបស់អង្គការយើងខ្ញុំមជ្ឈមណ្ឌលយើងខ្ញុំក៏មានផ្ដល់ជូននូវការបង្រៀនភាសាអង់គ្លេសនិងកុំព្យូទ័រដោយពំកិតថ្លៃរយៈពេល6ខែវគ្គសិក្សាថ្មីចាប់ផ្ដើមនៅថ្ងៃទី17កញ្ញា2015នេះចាប់ទទួលពាក្យចុះឈ្មោះចូលរៀនពីថ្ងៃជូនដំណឹងរហូតដល់ថ្ងៃទី16កញ្ញា2015មជ្ឈមណ្ឌលក៏មានផ្តល់ជូនអាហារូបករណ៍ 100% ជូនចំពោះសិស្សក្រីក្រផងដែរសូមរួមរាល់អញ្ជើញមកចុះឈ្មោះព្រោះកន្លែងមានកំណត់លក្ខខណ្ឌចូលរៀនសិស្សដែលបានបោះបង់ចោលការសិក្សាដែលមានកម្រិតសិក្សាយ៉ាងតិចចប់ត្រឹមថ្នាក់ទី7មានអាយុ18ឆ្នាំដល់30ឆ្នាំចេះភាសាអង់គ្លេសខ្លះកាន់តែប្រសើរមានចំណាប់អារម្មណ៍សូមទាក់ទងមកលេខ078 303 021087 303 021 088 30 30 021អាសយដ្ឋានបុរីសាលា3ផ្ទះលេខ3638សង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញ